នេះព្រះអង្គសេវលីមហាលៀបណាសាងពីឈើស្ត្រៅដែលយកមកធ្វើជាទូកណាបាទអ្នកអាចហៅក្តារទូកចង្ហាន់ហុយក៏បានដែរហើយនិយាយទៅគឺឈើស្ត្រៅណាព្រះអង្គសេវលីមហាលៀបស្រោបអ៊ីណុកបូកតាំងខ្សែកបញ្ញាក្អែកហើយខ្ញុំស្វានណាបាទបលាំងព្រះ9រុនហើយខ្ញុំក៏ដាក់បញ្ញាទាំងអស់មករុន22ណាមានបញ្ញាក្អែកឫស្សីបញ្ញាក្អែកកងោកបញ្ញាក្អែកឈើលើឈើដើមឈើលើដើមឈើណាបញ្ញាក្អែកដើមឈើដោះលើដើមឈើហើយបញ្ញាក្អែកវัวដោះគុណហ្នឹងហើយលៀបអង្ក្រងស្ដៅស្នោត្រៀមខែតកទួតប្រៃកទួតស្រុកហ្នឹងហើយអង្ក្រងស្លែងគង់បាទបាទសិតតែហ្នឹងពិសេសពិសេសណាបាទហ្នឹងហើយបាទចែកជីវណាបងប្អូនណាបាទចង់បានក៏អញ្ជើញអញ្ជើញបាទអញ្ជើញតអ្នកតំណងឆាតខលសួរណាកុំឲ្យថាលោកតាហ្នឹងមានបោះល្អណាលាក់ទុកគ្រប់បូជាខ្លួនឯងអត់ចែកជាវបាទអត់ចែកជាវអត់ទេចែកជាវណាចែកជាវចែកជាវឲ្យបាទ